ស្រាបៀរអាន់ឆើជាស្រាបៀរដែលពេញនិយមបំផុតសម្រាប់យុវវ័យសម័យថ្មីរសជាតិស្រទន់លើសគេផ្ដល់នូវអារម្មណ៍រីករាយស្រស់ថ្លាស័ក្តិសមបំផុតសម្រាប់គ្រប់ទីកន្លែងគ្រប់កម្មវិធីឆ្លុះបញ្ចាំងភាពរីករាយគ្រប់ពេលជាមួយស្រាបៀរអាន់ឆើកំឡុងអភិរក្សចម្រុះអឺសេម៉ាចាប់រយន្តដឹកឆើប្រណិតមួយគ្រឿងប្រងឆ្លងទៅកាន់ប្រទេសវៀតណាមយោងតាមសេចក្តីរាយការណ៍របស់ភ្នាក់ងារ ANN ប្រចាំខេត្តមណ្ឌលគិរីឲ្យដឹងថានៅព្រឹកព្រលឹមថ្ងៃទី31ខែមីនានេះកម្លាំងអភិរក្សចម្រុះសេម៉ាដឹកនាំដោយលោកមៀកវុធីបានពាត់ចាប់បានរថយន្តដឹកឈើមួយគ្រឿងនៅចំណុចភូមិអូអាមឃុំស្រែខ្ទុំស្រុកកៅសេម៉ាដែលប្រងដឹកយកទៅកាន់ប្រទេសវៀតណាមរថយន្តដែលត្រូវចាប់ឃាត់នោះត្រូវបានបញ្ជាក់ថាជារថយន្តប្រភេទកាមេរីគុតស្វាត់ផ្ទុកឈើបេងពេញជាកម្មសិទ្ធិរបស់ស្ត្រីឈ្មោះឈើម្នាក់ដែលដឹកចេញពីស្រុកអូរៀងនោះមកដល់ចំណុចខាងលើក៏ត្រូវកម្លាំងការពារព្រៃឈើស្ទាក់ចាប់បណ្ដាឲ្យអ្នកបើកបោបើកទ្វាររត់ចោលរថយន្តសម្បជាថាបន្ទាប់ពីមានបញ្ជាពីសម្ដេចតេជោក្នុងការបង្ក្រាបបទល្មើសឈើឆ្លងដែនគេសង្កេតឃើញថាសកម្មភាពដឹកជញ្ជូនឈើប្រណិតបានផ្អាកអស់មួយរយៈពេលក៏ប៉ុន្តែសម្រាប់រយៈពេលថ្មីៗនេះសកម្មភាពដឹកជញ្ជូនឈើប្រណិតគេសង្កេតឃើញថាហាក់ចាប់ផ្ដើមក៏ក្រើកឡើងវិញបន្តិចម្ដងគួរឲ្យកត់សម្គាល់